គណៈបព្វជិជនកម្ពុជាបីគណៈបកល្អឥតខ្ចោះទេលោកតាលោកយាយការដោះស្រាយបញ្ហាប្រចាំថ្ងៃដឹកនាំប្រចាំថ្ងៃយើងមិនមែនធ្វើល្អឥតខ្ចោះទេប៉ុន្តែជាគុណប្រសងគ្រប់ព្រះអង្គគ្មានពីណាល្អឥតខ្ចោះទេបុគ្គលយើងក៏គ្មានល្អឥតខ្ចោះដែរអញ្ចឹងការដឹកនាំរបស់អង្គការចាត់តាំងពួយបំរើប្រតិភិដ្ឋក៏មិនល្អឥតខ្ចោះ ហើយក៏មិនអាចដោះស្រាយបញ្ហាបានគ្រប់បែបយ៉ាងការបំរើសេវាជូនប្រជាពលរដ្ឋយើងមិនល្អឥតខ្ចោះមិនមែនអត់មានបញ្ហាទេប៉ុន្តែយើងត្រូវទទួលស្គាល់នៅការពិតថាយើងមានចន្លោះប្រហោងហើយយើងខិតខំបំរើប្រជាពលរដ្ឋកែលម្អភាពអវិជ្ជមានពេលបោះឆ្នោតម្ដងម្ដងយើងសប្បាយរីករាយនៅជោគជ័យរបស់យើងនៅទីនេះខ្ញុំសូមអរគុណណាស់ចំពោះប្រជាពលរដ្ឋអ្នកកោះធំអ្នកខេត្តក៏ដែរ ដែលបានគាំទ្រដល់គណៈបព្វជិជនកម្ពុជានៅក្នុងការបោះឆ្នោតកាលពីថ្ងៃទី5មិថុនាឆ្នាំ2022នេះបានច្រើនលើសលប់ជូនដល់គណៈបព្វជិជនកម្ពុជាខ្ញុំសូមអរគុណណាស់ប៉ុន្តែសម្រាប់គណៈបព្វជិជនកម្ពុជាកត្តាជោគជ័យមិនមើលតែលទ្ធផលដែលយើងឈ្នះនឹងទេឥឡូវឧទាហរណ៍នៅឆ្នាំ 2022នៅទូទាំងប្រទេសនេះ ប្រជាពលរដ្ឋ80%ទៅបោះឆ្នោតហើយគណៈបព្វជិជនទទួលបាន73%គណៈបព្វជិជនកម្ពុជាសប្បាយចិត្តណាស់ដែលយើងបានឈ្នះ75%នៃសម្លេងដែលទៅបោះឆ្នោតប៉ុន្តែគណៈបព្វជិជនកម្ពុជាអត់ងប់ងល់ជាមួយលេខនឹងទេគណៈបព្វជិជនកម្ពុជានៅតែឆ្ងល់តើហេតុអីបានជាជាង25%មិនបោះឆ្នោតឲ្យគណៈបព្វជិជនកម្ពុជា ហើយគណៈបព្វជិជនកម្ពុជាខិតខំដើម្បីកែលម្អដោះស្រាយបញ្ហាបងប្អូន 25% ទៀតប៉ុន្តែអ្នកខ្លះគាត់មិនអាចមកទេទោះជាធ្វើល្អយ៉ាងណាក៏មិនមកដែរគាត់មានភក្តីភាពចំពោះបាក់ផ្សេងប៉ុន្តែយើងក៏ត្រូវមើលថាហេតុអីបានជា 25% ទៀតអត់បោះឲ្យយើងអញ្ចឹងបាននៅឃុំខ្លះនៅដែលគណៈបព្វជិជនបាត់ព្រៀប 2007 ភ្លាមយើងមើលភ្លាមហេតុអីបានជាប្រជាពលរដ្ឋមិនទាន់គាំទ្រយើង ហើយចាប់ផ្ដើមដោះស្រាយបញ្ហាជូនប្រជាពលរដ្ឋភ្លាមនឹងហើយលោកតាលោកយាយគណៈបព្វជិជនកម្ពុជាបោះឆ្នោតឈ្នះហើយនៅបន្តនៅក្នុងទឹកចិត្តប្រជាពលរដ្ឋរបស់លោកតាលោកយាយអ៊ំពូមីងបងប្អូនលោកគ្រូគឺដោយសារយើងមើលខ្លួនឯងជាប់ជាប្រចាំខិតខំដោះស្រាយនៅបញ្ហាអវិជ្ជមានយើងមិនល្អឥតខ្ចោះយើងត្រូវទទួលស្គាល់បើមិនជាគណៈបព្វជិជនកម្ពុជាគិតថាខ្លួនឯងល្អឥតខ្ចោះគឺចប់ហើយដោយអពតចឹងគឺគិតថាខ្លួន
យើងត្រូវការការរិះគន់ការស្ថាបនានិងការចូលរួមមតិយោបល់កុំឲ្យតែបំផ្លាញច្បាប់លើច្បាប់ឬបំផ្លាញធ្វើឲ្យអាចបំផ្លាញសុខសន្តិភាពស្ថិរភាពប៉ុន្តែអ្វីដែលសំខាន់យើងចង់បានទៀតផ្សំព្រោះល្អណាស់សប្បាយរីករាយណាស់ដែរអរគុណណាស់ដែលប្រជាពលរដ្ឋ 75% បោះឆ្នោតជូនប៉ុន្តែត្រូវមើលថាហេតុអី 25% ទៀតមិនបោះជូនដើម្បីយើងកែលម្អនេះគឺជាកត្តាជោគជ័យរបស់គណៈបកប្រជាជនកម្ពុជាហានដឹកហើយបានជាយើងមានអភិក្រមទាំង5ឆ្លោះកញ្ចក់ងូតទឹកដោះក្អែលវះភៀបាលនិងវះកាត់ដើម្បីរំលឹកយើងជាប្រចាំថាយើងនឹងខ្លួនយើងមិនស្អាតឥតខ្ចោះទេតើដើរទៅមុខល្អក៏ដោយដើរទៅទីទៀតនឹងប្រឡាក់ផុកប្រឡាក់អីឡើងវិញហើយត្រូវតែជាប្រចាំឆ្លោះកញ្ចក់ងូតទឹកដោះក្អែលហើយព្យាបាលហើយគណៈបព្វជិជនព្យាបាលខ្លួនឯងប្រសើរជាជាងគេព្យាបាលព្យាបាលខ្លួនឯងទាន់នៅមានពេលព្យាបាលប្រយ័ត្នប្រជាពលរដ្ឋលែងទុកចិត្តឲ្យព្យាបាលខ្លួនឯងត្រូវយកគេផ្សេងយកមកវះកាត់ឲ្យចប់តែគណៈបព្វជិជនកម្ពុជាអត់ទេនៅតែខិតខំប្រឹងប្រែងជានិច្ចទទួលស្គាល់នៅចំណុចខ្វះខាតហើយខិតខំដោះស្រាយបញ្ហាការចាត់តាំងការចាត់ចែងរបស់សម្ដេចតេជោថ្នាក់ដឹកនាំគណៈបកប្រជាជនកម្ពុជាគ្រប់ជាន់ថ្នាក់ថ្នាក់ខេត្តថ្នាក់ជាតិខិតខំដើម្បីជួយដោះស្រាយបញ្ហានិងខិតខំដើម្បីកែលម្អនៅអ្វីដែលយើងមិនទាន់អាចធ្វើបានដោយជោគជ័យប៉ុន្តែធ្វើទៅបានគឺដោយសារប្រជាពលរដ្ឋផ្ដល់កម្លាំងចិត្តដែរអញ្ចឹងបើសិនជាប្រជាពលរដ្ឋមិនផ្ដល់កម្លាំងចិត្តមិនទុកចិត្តទេមិនបោះឆ្នោតឲ្យទេយើងក៏លំបាកប៉ុន្តែត្រូវជួយគ្នាទៅវិញទៅមកធ្វើបន់ទៅវិញទៅមកជាមួយគ្នាប្រជាពលរដ្ឋបោះឆ្នោតឲ្យចង់បានអ្នកដែលបម្រើគាត់
អញ្ចឹងអ្នកដែលបានបម្រើគណៈបព្វជិជនកម្ពុជាមន្ត្រីរាជការយើងគ្រប់ជាន់ថ្នាក់កងកម្លាំងប្រាវុធសមត្ថកិច្ចដែលយើងមានដែលយកវិវត្តរបស់ប្រជាពលរដ្ឋគឺត្រូវបម្រើប្រជាពលរដ្ឋក្តៅព្រិចទឹកមែនទេនេះណែទឹកត្រឡាច Freshy You make me feel so cool Fresh Fresh Freshy ឆ្ងាញ់ស្រស់ស្រាយត្រជាក់ចិត្ត Freshy Winter Melon Refreshingly Cools